ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលកំពុងតាមដានជាមួយនឹង blog ថ្មី blog ថ្ងៃនេះ blog ចូលឆ្នាំថ្ងៃទី3ថ្ងៃបញ្ចប់ផងដែរអញ្ចឹងណាពុកម៉ែបងប្អូនមើលតែទស្សនវិជ្ជានៅក្នុងខេត្តរបស់ខ្ញុំទៅពុកម៉ែបងប្អូនប្រកាសជាឃើញហ្នឹងមិនមែនរុយទេណាពុកម៉ែបងប្អូនគឺខ្មុំតែម្ដងវាមកលេងម្សៅលេងអីអញ្ចឹងដែរណាពុកម៉ែបងទស្សនវិជ្ជាមួយនេះមិនមានខេត្តណាមានទេបាទសម្រាប់ខេត្តខ្ញុំគឺមានអញ្ចឹងណារាល់ឆ្នាំគឺមានខ្មុំមកលេងម្សៅលេងអីអញ្ចឹងទៅពុកម៉ែបងប្អូនហើយមើលទស្សនវិជ្ជាទៅមនុស្សមកកកខ្លាំងមែនតើគឺច្រើនណាស់ថ្ងៃទី3គឺជាថ្ងៃបញ្ចប់អញ្ចឹងមានពុកម៉ែបងប្អូនក៏មកលេងច្រើនមែនតើកកច្រើនហ្មងកកុញអញ្ចឹងណាពុកម៉ែបងប្អូននេះទស្សនវិជ្ជាមកខាងក្រៅអញ្ចឹងទៅខ្ញុំមកថតឲ្យពុកម៉ែបងប្អូនទស្សនាដើម្បីឃើញទស្សនវិជ្ជាទាំងស្រុងអញ្ចឹងណាហើយភ្លេចខ្លួនក៏បានដល់ឱកាសចប់ចូលឆ្នាំអញ្ចឹងទៅពុកម៉ែបងប្អូនសុខសប្បាយយ៉ាងណាសុខទុក្ខយ៉ាងណាអញ្ចឹងលុយកាក់ឯចាយយ៉ាងម៉េចទៅអញ្ចឹងណាសម្រាប់ admin ហ្នឹងគឺអស់លុយចាយបាត់ទៅហើយអញ្ចឹងណាពុកម៉ែបងប្អូនសម្រាប់រយៈពេល3ថ្ងៃហ្នឹងពុកម៉ែបងប្អូនចាយលុយសិទ្ធិអញ្ចឹងណាដូចជា admin ជាដើមអញ្ចឹងទៅអញ្ចឹងណាមើលទៅពុកម៉ែបងប្អូនហ្នឹងក៏កំពុងលេងបាញ់ទឹកអញ្ចឹងណាពុកម៉ែបងប្អូនហើយខ្ញុំហ្នឹងតែ admin ហ្នឹងកំពុងឆោតថតអញ្ចឹងទៅអូមនុស្សមកកពេញហ្នឹងអញ្ចឹងអានេះទស្សនវិជ្ជាម៉ោង1ណាពុកម៉ែបងប្អូនហើយនេះខាងក្នុងទស្សនវិជ្ជាកំពុងមនុស្សគាត់បុកមកក្រៅឡើងវិញដើម្បីលេងនៅខាងក្រៅអញ្ចឹងណាហើយមើលទស្សនវិជ្ជាទៅអ្នកខ្លះគាត់ក៏ទៅមកអញ្ចឹងណាពុកម៉ែបងប្អូនខ្លះគាត់ទៅមកអញ្ចឹងទៅគាត់មកលេងសង្ក្រាន្តនៅក្នុងឱកាសចូលឆ្នាំថ្មីថ្ងៃទី3អញ្ចឹងទៅអញ្ចឹងណាពុកម៉ែបងប្អូនហើយខ្ញុំកំពុងឆររដើម្បីថតឲ្យពុកម៉ែបងប្អូនទស្សនានៃទស្សនវិជ្ជានៅខាងក្រៅកំពុងបាញ់ទឹកជះអីអញ្ចឹងណាមើលទស្សនវិជ្ជាបែបហ្នឹងទៅគឺសុបាយមែនតើអញ្ចឹងណាពុកម៉ែបងប្អូនហើយទស្សនវិជ្ជានៅខាងក្រៅអញ្ចឹងទៅមានមនុស្សលេងកកអញ្ចឹងទៅបន្តមកខ្ញុំចូលមកក្នុងដើម្បីថតឲ្យកន្លែងរបាយជាប្រៃនេះឲ្យពុកម៉ែបងប្អូនទស្សនាបន្ថែមទៀតអញ្ចឹងណាកន្លែងនេះគេកំពុងលេងលាក់កសែងអញ្ចឹងទៅពុកម៉ែបងប្អូនខ្ញុំមកចូលលេងដែរប៉ុន្តែគេចាប់ផ្ដើមកម្មវិធីអញ្ចឹងទៅដោយសារខ្ញុំទឹកមកពីក្រៅថតឲ្យពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាអញ្ចឹងបានចូលលេងមួយគេដែរក៏មិនចូលលេងមួយគេអញ្ចឹងដែរអញ្ចឹងណាពុកម៉ែបងប្អូនហើយមកទស្សនវិជ្ជាមួយនេះទៅគឺសុបាយខ្លាំងមែនតើបាទមនុស្សឲ្យឈរមើលជុំវិញអញ្ចឹងណាបន្ទាប់មកខ្ញុំចាប់ផ្ដើមឈរមើលគេហើយបន្ទាប់មកខ្ញុំមកដល់កន្លែងគេរាំនេះបាទពុកម៉ែបងប្អូនគេលេងលាក់កសែងឲ្យអស់អញ្ចឹងទៅចាប់ផ្ដើមដល់កម្មវិធីម៉ោងរាំមកអញ្ចឹងទៅមានឡានទឹកមានអីបាញ់អញ្ចឹងណាពុកម៉ែបងប្អូនកុំឲ្យពុកម៉ែបងប្អូនរងចាំយូរពេកបន្ទាប់មកគេចាប់ផ្ដើមធ្វើកម្មវិធីមួយពុកម៉ែបងប្អូនខេត្តរតនគិរីលើកដៃជាសញ្ញាបេះដូងដើម្បីស្រឡាញ់ខេត្តរតនគិរីទាំងអស់គ្នាអញ្ចឹងណាពុកម៉ែបងប្អូនដោយសារមានបងប្អូនមកលេងច្រើនអញ្ចឹងណាពុកម៉ែបងប្អូនបន្ទាប់មកយើងចាប់ផ្ដើមកម្មវិធីបាញ់ទឹកបាញ់អីអញ្ចឹងទៅយើងចាប់ផ្ដើមលើកដៃបេះដូងដើម្បីថតរូបទុកជាអនុស្សាវរីយ៍ឆ្នាំក្រោយអញ្ចឹងទៅពុកម៉ែបងប្អូនហើយខ្ញុំឆកលៀតនេះឲ្យបានចូលទៅកណ្ដាលថតឲ្យពុកម៉ែបងប្អូនទស្សនាទេហើយមើលតែទស្សនវិជ្ជាបែបនេះទៅគឺមនុស្សច្រើនខ្លាំងមែនតើហើយឡើងក្តៅហើយឡើងស្ទះហ្មងនិយាយរួមទៅហើយតែសុបាយមែនតើបាទទស្សនវិជ្ជាមួយនេះមិនធ្លាប់មានពីមុនមកទេបាទអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចជួយ like page នឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតបាទអរគុណច្រើនជម្រាបលាជួបគ្នា